រូបកាយនេះវាមិនដឹងអីទេ វាគ្រាន់តែជាសម្បករូបប៉ុណ្ណោះ គឺវាអាស្រ័យទៅលើទឹកចិត្តជាអ្នកអូសទាញ។ បើប្រព្រឹត្តល្អ រូបកាយក៏នៅជាសុខ បើប្រព្រឹត្តអាក្រក់ រូបកាយនេះក៏ក្លាយជាទុក្ខ។ គ្រប់យ៉ាងក្នុងលោកនេះ ក្នុងជីវិតមួយនេះ គឺយ៉ាងនឹងឯង។ សេចក្តីសុខនៅត្រង់យើងសប្បាយចិត្ត រស់នៅទីណាក៏ល្អដែរ ព្រោះតែចិត្តគិតឃើញថាជារឿងល្អហើយ ប្រកបដោយបញ្ញាខ្ពស់។ បើយើងចង់បានសំណាងល្អ គឺត្រូវសាងល្អឲ្យជាហេតុសិន។ សូម្បីមានទ្រព្យសម្បត្តិលុយកាក់ច្រើនប៉ុណ្ណាក៏ដោយ វាក៏មិនមែនសុទ្ធតែមានសំណាងល្អរហូតនោះទេ វាអាចនឹងគ្រោះថ្នាក់ដោយសារលុយកាក់ដែលយើងប្រើប្រាស់ក្នុងផ្លូវមិនល្អមិនខាន។ លុយកាក់ទ្រព្យសម្បត្តិទាំងឡាយ នាំឲ្យមនុស្សយើងខ្វល់ខ្វាយតាំងពីមិនទាន់បានរហូតដល់បានហើយ ក៏នៅតែប្រាថ្នាចង់បានក្នុងរឿងផ្សេងផ្សេងដទៃទៀត ឆ្លោះប្រកែកគ្នាដោយសារតែប្រាក់ ត្រូវគំនុំគុំគួនចងពៀវរាគ្នានឹងគ្នា រហូតដល់ពេលខ្លះឈឺក្រំគ្រាឈឺចាប់ក្នុងផ្លូវចិត្ត មានជាប់គុកច្រវាក់ខ្នោះជាដើម ដោយសារតែអំណាចនៃប្រាក់ រហូតដល់ទៅសម្លាប់ចងអាឃាតអ្នកដទៃនិងខ្លួនឯងផងក៏ថាបាន។